បាទសួស្តីបងប្អូនអរគ្នាស្វាគមន៍ជាថ្មីមកកាន់ឆាណែលសមាគម YouTube កម្ពុជាឆាណែលសមាគម YouTube កម្ពុជាធ្វើឡើងដើម្បីបង្រៀន YouTube តាមប្រព័ន្ធអនឡាញបងប្អូនអ្នកអាចចូលទៅកាន់ឆាណែលសមាគម YouTube កម្ពុជាដើម្បី click Subscribe ចុច Notification ដើម្បីទទួលបានថ្មីមេរៀនថ្មីថ្មីពាក់ព័ន្ធនឹង YouTube បាទខាងឆាណែលសមាគមកម្ពុជាបានបង្កើតនៅ Playlist សម្រាប់បងប្អូនអ្នកដែលជួយសម្រួលបងប្អូនអ្នកដែលមិនមានកុំព្យូទ័រអាចចូលសិក្សាពាក់ព័ន្ធនឹងមេរៀន YouTube ពាក់ព័ន្ធនឹងការបង្រៀនតាមទូរស័ព្ទដៃបាទចំពោះបងប្អូនអ្នកដែលមិនទាន់ចាក់ 2 step ការពី channel សូមចាក់នៅក្នុង 2 step បងប្អូនណាអាចចូលទៅកាន់មេរៀនក្នុង channel សមាគមកម្ពុជាចូល playlist ពាក់ព័ន្ធនឹងមេរៀន YouTube តាមទូរស័ព្ទដៃគឺជាមេរៀនសំខាន់សម្រាប់បងប្អូនអ្នកគឺជាមូលដ្ឋានគ្រឹះក្នុងការចាក់សោពីរជាន់ជាមួយនឹងការដូរ password ដាក់ recovery លេខទូរស័ព្ទគឺការពី channel យើងពី hacker បាទរមបច្ចេកទេសក្នុងការការពារ channel ខ្ញុំបានបង្រៀនអស់ហើយសំខាន់ជាងគេបងប្អូនអ្នកធ្វើតាមឬមិនធ្វើតាមអាស្រ័យបងប្អូនអ្នកការពារឲ្យបានមុននឹង channel បងប្អូនទទួលបាន monetize ណាកាលណាមាន monetize មនុស្សពេញចិត្តបងប្អូនជាខ្លាំងស្វាគមន៍បងប្អូននោះសួរចោះសួរសួរចេះសួរចោះចង់ក្រោយគេ hack channel បងប្អូនហេតុបានការពារក៏ឲ្យបានណាបងប្អូននេះការពារគឺចាក់ 2 step verify notification ជាមួយលេខទូរស័ព្ទឲ្យបានបាទអរគុណច្រើននេះគឺជាកន្លឹះសម្រាប់បងប្អូនគ្នាគ្រាន់ជាការណែនាំមួយសម្រាប់ការពារ channel បងប្អូនគ្នាការពារ email កុំឲ្យគេស្គាល់ password បាទអរគុណច្រើនចឹងថ្ងៃនេះខ្ញុំមាន channel សម្រាប់បងប្អូនគ្នាដែរគឺច្រអមែនទែនសម្រាប់បងប្អូនគ្នាទី1គឺ channel ឈ្មោះថា 12go adventure cambodia បាទ 12go adventure cambodia បាទគឺជា channel បែប tour បែប tour នេះមិនមែន tour ធម្មតាទេគឺ tour បែបដំណើរកំសាន្តក្នុងព្រៃបាទឡើងការឡើងភ្នំថ្ងៃមុនគាត់ដំណើរកំសាន្តគាត់គឺទៅភ្នំអរ៉ែងបាទអរ៉ែងគឺភ្នំរិចកង្កែបល្អមែនទែនគឺគាត់មានថាសេវាកម្មជាក្រុមហើយការជាក្រុមនេះគឺដូចជាការចូលលុយគ្នាដើម្បីដំណើរ trip មួយអញ្ចឹងបងប្អូននេះគាត់មិនយកច្រើនទេគ្រាន់ជាការគេហៅថាការដំណើរកំសាន្តក្នុងព្រៃព្រោះពេលទៅហ្នឹងគឺត្រូវទៅ connect ជាមួយនឹងមេភូមិមេព្រៃអីដើម្បីឲ្យជួយជូនយើងទៅកាន់ភ្នំនោះបាទគឺជាការដិតគេហៅថាដំណើរកំសាន្តជាក្រុមហើយមានការដិតភ្នួដុតអីចឹងការកំសាន្តអញ្ចឹងល្អមែនទែនបងប្អូននេះតែចង់ដំណើរកំសាន្តក្នុងព្រៃអាចតាក់ទងគាត់បានណាគឺ 12go adventure cambodia comment ចូលទៅកាន់ channel គាត់ទៅបើសិនជាចង់តាក់ទងគាត់ដើម្បីដំណើរកំសាន្តជារៀងរាល់ចុងសប្តាហ៍បាទល្អមែនទែនគឺមានសេវាកម្មហើយនេះគឺខ្ញុំលើកទៅចិត្តព្រោះគាត់ធ្វើសេវាកម្មហ្មងតែគាត់ធ្វើបានធ្វើវីដេអូដាក់ YouTube ទៀតអញ្ចឹងបានទាំងសេវាកម្មជាមួយនឹងការដំណើរកំសាន្តហើយបានទាំង YouTube រកលុយបានទៀតបាទលើកទៅចិត្តគាត់ណាអញ្ចឹងបងប្អូនកុំភ្លេចចូលទៅកាន់ channel 12go adventure cambodia ដើម្បីទទួលបាន subscribe ពីម្ចាស់ channel ផងដែរបាទអរគុណអញ្ចឹង channel បន្ទាប់គឺឈ្មោះថា LN cooking food model បាទ LN cooking food model គឺជា channel ថ្មីសម្រាប់បងប្អូនអរគុណគឺជា channel បែប cooking អញ្ចឹងបងស្រីចាប់ដើមបង្កើតនៅវីដេអូបាទវីដេអូបងប្អូនអរគុណណាគឺល្អទោះបីជាយើងធ្វើការងារប្រចាំថ្ងៃប៉ុន្តែយើងបានទទួលផលប្រយោជន៍មកវិញគឺបានវីដេអូអញ្ចឹងនៅពេលដែលយើងផុសក្នុង channel YouTube ទៅគឺមានគេមើលអញ្ចឹងយើងទទួលបានថវិកាថ្ងៃក្រោយគឺផ្ទុះទៅគឺយើងអាចយកលុយនោះមកផ្គត់ផ្គង់គ្រួសារបន្ថែមបានបាទអរគុណអញ្ចឹងកុំភ្លេចគាំទ្រ channel គាត់ទាំងអស់គ្នាគឺឈ្មោះថា LN Cooking Food Model បាទអរគុណច្រើនហើយ channel បន្ទាប់គឺឈ្មោះថា Captain H Pro Gaming បាទឈ្មោះវិញតិចណា Pro Captain HPro Gaming បានចឹងទេដាក់ HP ហ្មងទៅ HP Gaming វារួវាលយជាងណាអូខេ Caption H Pro Gaming បាទគឺជា channel មួយដែលទើបតែបង្កើតពាក់ព័ន្ធនឹងការលេង game បាទ Gaming Mobile Legend បាទ Mobile Legend ណាអូបងវណ្ណាស្គាល់ក៏ដែរเนาะអូខេបាទ Go Adventure 12Go Adventure Cambodia បងគឺជាបងប្រុសខ្ញុំណាគឺជាបងប្អូនចដូនមួយអរគុណច្រើនបន្ថែមនុយនឹងតិចអញ្ចឹងកុំភ្លេចណាចូលទៅ channel គាត់ទៅដើម្បីទទួលបាន subscribe ពីគាត់ផ្ទាល់បាទអរគុណច្រើនបាទហើយ channel Captain H Pro Gaming បាទបើសិនជាអាចណាដូរឈ្មោះ channel តិចពិបាកអានមែនទែនបាទអានជាប់ឈ្មោះ channel ណាអញ្ចឹងពេលខ្លះយើងគេប្រវាយរកឈ្មោះយើងក៏ពិបាករែងដែរតើណា Captain H Pro Gaming អញ្ចឹងពិបាកអានតិចโอเคប្រូណាអាចបើសិនជាអាចដូរបានហើយការព្យាយាមសរសេរឈ្មោះ channel ហ្នឹងអក្សរពីមុខហ្នឹងអក្សរធំណាបើអក្សរ C ធំអក្សរ Pro ហ្នឹងអក្សរ P ធំ Gaming អក្សរ G ធំ
តោះនេះទោះបីចំណងជើងវីដេអូក៏ដោយសូមដាក់អក្សរមុខមុខហ្នឹងជាអក្សរធំបងប្អូនគ្នាណាជាការណែនាំរបស់ខ្ញុំព្រោះ channel ធំធំគេធ្វើអញ្ចឹងបាទអរគុណច្រើនអញ្ចឹង complete control channel caption hp h pro gaming បាទដូចខ្ញុំអានអញ្ចឹងវាតាក់អញ្ចឹងបាទអញ្ចឹងទទួលបាន subscribe ពីម្ចាស់ channel ណាគឺជា channel ថ្មីសម្រាប់បងប្អូនរបស់គ្នាបាទ channel បន្តទៀតគឺឈ្មោះថាភួនមូនីដារ៉ាបាទភូមិមូនីដារ៉ាគឺជា channel មួយដែលធ្វើពីគេហៅថា agriculture បាទពីធម្មជាតិការផ្នែកកសិកម្មជាមួយនឹងការចែករំលែកនៅបទពិសោធន៍ពាក់ព័ន្ធនឹង health ការធ្វើទឹកផ្លែឈើផ្សេងផ្សេងបងប្អូនឃើញណាបាទបាទអរគុណច្រើនអញ្ចឹង complete ចូលទៅកាន់ channel ភួនមកមុនឌីដារ៉ាបាទពិបាកអានឈ្មោះដែរពេលខ្លះយើងអាចដាក់ឈ្មោះផ្សេងពីឈ្មោះយើងក៏បានដែរបងប្អូននេះណាពេលខ្លះបើឈ្មោះយើងទៅវាអត់សូវរែងប៉ុន្មានតែបើយើងរក keyword ឈ្មោះណាមួយល្អគឺល្អមែនទែនសម្រាប់បងប្អូនអស់គ្នាបាទអរគុណច្រើន complete ណា complete ចូលទៅកាន់ channel គាត់ដើម្បីទទួលបាន subscribe ពីគាត់មកវិញបាទ channel បន្តទៀតគឺឈ្មោះថា TGL Gaming បាទ TGL Gaming គឺវាជាchannel ធ្វើពី game បាទទឹកដៃល្អក្រនបាទបងប្អូននេះផុស18ម៉ោងបាន17 view ជាងបាទទឹកដៃល្អក្នុងការលេង game អញ្ចឹងបើសិនជាអាចព្យាយាម contact ជាមួយអ្នកដែលលេង game ដូចគ្នាបង្កើតជាគ្នាជាក្រុមដើម្បីដូរ sub ដូរ view គ្នាល្អមែនទែនដល់ពេលយើង live យើងចូល comment គ្នាទៅវិញទៅមកទៅមកប្រើនឹងគ្រប់ហើយម៉ោង4000ម៉ោងមិនយូរទេសម្រាប់អ្នកលេង game ចឹងបងប្អូនកុំភ្លេចណាទោះបីជាគាត់បាន 1k subscribe មែនប៉ុន្តែគាត់ចង់ជួយបងប្អូនគ្នាដើម្បីឲ្យបងប្អូននេះ grow up ទាំងអស់គ្នាបាទ channel បន្ទាប់គឺឈ្មោះថា Khmer Lao KH បាទ Khmer Lao KH គឺជា channel មួយបែប primitive ដែលគាត់ឥឡូវធ្វើការផ្លាស់ប្ដូរ content របស់គាត់បាទពី blog មកធ្វើជា primitive បាទ primitive នេះបើសិនជាបងប្អូននេះព្យាយាមធ្វើឲ្យជាប់បងប្អូននេះណាគឺនៅពេលដែលថ្ងៃក្រោយ channel បងប្អូនទទួលបានការរកលុយគឺល្អមែនទែនបែប primitive គ្រាន់តែដំបូងយើងចាយលុយបន្តិចបាទ primitive នេះចាយលុយបងប្អូនណាបើមិនចាយលុយទេក៏មិនអាចតាក់ទាញមនុស្សមើលបានដែរហើយត្រូវការទីតាំងថតជាមួយនឹងការចំណាយលុយជាមួយនឹងការជួមនុស្សមកប្រើប្រាស់អោះច្រឡំជួមនុស្សមកសម្ដែងបងប្អូនណាជួយក្មេងៗមកសម្ដែងត្រូវលើកទឹកចិត្តគាត់ហើយព្យាយាមបរៀនគាត់ឲ្យចេះធ្វើពាក់ព័ន្ធនឹងសិល្បៈហើយក៏យើងជួយឧបត្ថម្ភគាត់ដល់ផ្នែកការសិក្សាបន្ថែមផងដែរបាទជួយក្មេងៗល្អបាទជួយទាំងគាត់ចេះផ្នែកសិល្បៈហើយជួយទាំងគាត់ថវិកាសម្រាប់ការសិក្សាបងដល់គាត់ទៀតមិនជួយក្រុមគ្រួសារគាត់ផងដែរបាទល្អនេះគឺជាការលើកទឹកចិត្តមួយសម្រាប់បងប្អូនគ្នាប៉ុន្តែយើងត្រូវព្យាយាមជំរុញគាត់ឲ្យរៀនបងប្អូនណាហើយបើសិនជាអាចទេបងប្អូនគ្នាខ្ញុំសំណូមពរផ្នែកព័ន្ធនិងផ្នែក primitive ដែលយកក្មេងៗមកសម្ដែងនេះព្យាយាមឲ្យគាត់រៀននិយាយជាភាសាអង់គ្លេសមួយម៉ាត់មួយម៉ាត់អញ្ចឹងគឺបងប្អូនគ្នាជួយចែករំលែកនៅចំណេះដឹងដល់គាត់ផងបាទកុំយើងគាត់ឲ្យគាត់ធ្វើកាយវិការឲ្យដាក់ភ្លេងពេលខ្លះយើងអាចបញ្ចូលពាក្យពេចន៍ជាភាសាបរទេសខ្លះខ្លះឲ្យគាត់ណាយើងព្យាយាមឲ្យគាត់រៀនអានតាមយើងទៅនៅពេលដែលក្នុងវីដេអូអាចគាត់និយាយមួយម៉ាត់ពីរម៉ាត់ទៅគឺល្អមែនទែនឲ្យទាំងចំណេះដឹងដល់គាត់ផងដែរបាទអរគុណខ្ញុំលើកទឹកចិត្តណាបន្ថែមបើសិនជាអាចបាទ channel បន្តគឺឈ្មោះថា Today Be Nice បាទ Today Be Nice គឺជា channel មួយដែលលេងពី game បាទបាទខានជួបគ្នាយូរហើយ Today Be Nice អញ្ចឹងសង្ឃឹមថាបងប្អូនអ្នកគាំទ្រទាំងអស់គ្នានេះដោយសារគាត់ខានផុសទើប channel គាត់ធ្វើការធ្លាក់រែងអញ្ចឹងបើសិនជាអាច channel ដែលយើងមិនទាន់គ្រប់គោលការណ៍ទេព្យាយាមមួយសប្តាហ៍ផុសឲ្យបានមួយបងប្អូនណាមួយសប្តាហ៍ផុសឲ្យបានមួយដើម្បីទទួលបាននៅ audience របស់យើងបាទអរគុណច្រើន complete គាំទ្រទាំងអស់គ្នាហើយ channel បន្ទាប់គឺខ្វះតែមួយទេបងប្អូននេះគឺសុខាន់ KH បាទសុខាន់ KH គឺជា channel ដែលលេងពី game ដែរមិនតែ game warm game ពុះណាពីមុនក៏បាក់ទឹកចិត្តថាលោកគ្រូខ្ញុំធ្វើចិត្តមួយខែហើយមិនអីបានមិនបាន subscribe ឡើងប៉ុន្តែខណៈពេលនេះថ្ងៃនេះគឺបាន999 subscribe អញ្ចឹងខ្ញុំយក channel គាត់មកប្រម៉ូតដើម្បីគ្រប់ 1k សម្រាប់បងប្អូនអរគ្នាអញ្ចឹង complete ចូលទៅកាន់ channel សុខាន់ KA ដើម្បីទទួលបាន subscribe ពីម្ចាស់ channel ផ្ទាល់បាទ channel បន្ទាប់ទៀតគឺឈ្មោះថា STR បាទ and channel cooking អូយប្រហែលអានខ្ញុំបរទេសណាបាទ Anson Cooking បាទគឺជា channel បែប primitive ចាំខ្ញុំដាក់ link ណាបងប្អូននេះឈ្មោះពិបាកអានដែរជាភាសាបរទេសបាទបាទ STR Anson Cooking បាទជា channel បែប creative comment សំទោសសំទោសបែប primitive បាទគឺជាការសម្ដែងគឺនៅក្នុងព្រៃដូចជា channel ឡាវខ្មែរឡាវ KA ដែរបាទគឺ content បែប primitive ដែលសម្ដែងដោយក្មេងបាទសួរថា content ក្មេងគេឈប់ឲ្យរកលុយមែនអត់ទេ
លុះត្រាតែយើងសេតជាក្មេងហើយក្មេងចូលមើលទៅរកលុយមិនបានប៉ុន្តែមិនមិនបានទេគ្រាន់តែលោកលុយតិចជាងមុន revenue ធ្លាក់ចុះណាគេហៅថា audience ធ្វើឲ្យអានធ្លាក់ចុះព្រោះអាគេហៅថា personal ad ហ្នឹងគឺមិនបានដាក់ចូលទេតម្លៃពាណិជ្ជកម្មថ្លៃថ្លៃមូលហេតុតម្លៃពាណិជ្ជកម្មថ្លៃទី1ការ install ការដំឡើងកម្មវិធីមួយឬក៏ការចុះឈ្មោះត្រូវការព័ត៌មានដូចជាលេខទូរស័ព្ទដូចជា email ដូចជាឈ្មោះផ្សេងផ្សេងអញ្ចឹងបានគេហៅថា channelpersonal ad ជាពាណិជ្ជកម្មដែលថ្លៃអញ្ចឹងហើយដែលត្រូវការពាណិជ្ជកម្មថ្លៃអញ្ចឹងគេអត់ឲ្យក្មេងលេងឲ្យក្មេងមើលទេកន្លែងហ្នឹងបើក្មេងដាក់ទៅគឺដាក់ព័ត៌មានទៅវាអាចគេហៅថាពាក់ព័ន្ធនឹងគេហៅថាអីគេឆោបោកឬក៏ចាប់ចម្រិតអញ្ចឹងគេអត់ឲ្យដាក់ចូលទេក្មេងណាបើក្មេងមើលប៉ុន្តែបើយើង set channel ថា not made for kids អញ្ចឹងវាអត់ប៉ះពាល់ទេយើងរកលុយបានធម្មតាទាំងទាំងពាណិជ្ជកម្មថោកពាណិជ្ជកម្មថ្លៃមកទាំងអស់បាទហើយមិនមានផលប៉ះពាល់ដល់ channel យើងទេអរគុណ complete control ទាំងអស់គ្នា channel បែប primitive ល្អមែនទែនសម្រាប់បងប្អូនគ្នាគឺជា comment ដែលជាសិតតែភាសាបរទេសចូលមើលអញ្ចឹងល្អណាបាទ channel បន្ទាប់គឺឈ្មោះថា Wanda Repair Phone បាទ Wanda Repair Phone គឺជា channel មួយដែលធ្វើពីការជួសជុលទូរស័ព្ទបងប្អូនណាការជួសជុលទូរស័ព្ទអញ្ចឹងបងប្អូនគ្នាអាចចេះផ្នែកទូរស័ព្ទបើសិនជាអាចសួរគាត់ទៅបើសិនជាមានបញ្ហាផ្នែកទូរស័ព្ទណាអូខេបានទាំងចំណេះដឹងផ្នែកទូរស័ព្ទផងបានស្គាល់ទាំងជាងទូរជុលទូរស័ព្ទបានទាំង Subscribe ត្រឡប់មកវិញផងដែរបាទឆ្នែលបន្ទាប់ចុងក្រោយគឺឈ្មោះថាធុនសាយបាទបងតុនបងសាយបើហៅបងសាយមកទៅបងប្អូននេះគឺឆ្នែលគាត់នៅខេត្តសៀមរាបបាទខេត្តសៀមរាបគាត់ជាជាងគំនូអាលោកគ្រូហើយស្គាល់ channel ស្បែកជាងគំនូបាទពួកខ្ញុំស្គាល់គាត់យូរហើយយើងតាក់ទងយូរទៅស្គាល់ណ៎ណាធ្វើអីណ៎ណាធ្វើអី channel ណាធ្វើអីធ្វើអីចឹងណាអញ្ចឹងពេលដែលយើងភ្ជាប់ទំនាក់ទំនងល្អជាមួយនឹងបងប្អូននៅលើ online យើងព្យាយាមត្រូវស្វែងយល់ពី channel មួយមួយស្វែងយល់ពីបុគ្គលមួយមួយថាគាត់ជាមនុស្សបែបណានៅពេលដែលបងប្អូនសលេចមនុស្សបែបល្អល្អមកជឿ channel បងប្អូនចាប់ផ្ដើម grow up ទី1នៅពេលដែលបងប្អូនផុសគាត់ចូលមើលនៅពេលដែលគាត់ផុសបងប្អូនចូលមើលអញ្ចឹងមើលទៅមើលមកមើលទៅមើលរាល់ថ្ងៃគឺ channel បងប្អូនឆាប់ទទួលបាន monetize លឿនទេហើយនៅពេលដែលបាន monetize នៅតែបន្តមើលយើងបានលុយបាន view បន្តបន្តទៀតប៉ុន្តែអ្នកខ្លះចូលតែម្ដងសាប់តែម្ដងបាយបាយ license here អញ្ចឹងក៏ពិបាកជួយដែរបាទអរគុណច្រើនអញ្ចឹងសង្ឃឹមថាបងប្អូននឹងគាំទ្រ channel ទាំងអស់ហើយនឹងទទួលបាន subscribe ពីម្ចាស់ channel ទាំងអស់បាទអរគុណច្រើនបាយបាយជួបគ្នាវីដេអូក្រោយទៀត